Okay លោកត្រាំបានជំរុញប្រទេសជាតិដទៃជួយធានាការពារការដឹកជញ្ជូនឆ្លងកាត់ច្រកសមុទ្រ Hormuz Okay ពាក្យ call on call on មានន័យថាអំពាវនាវស្នើ Okay call on somebody to do something មានន័យថាអំពាវនាវស្នើនរណាម្នាក់ធ្វើអ្វីមួយ Okay called on nations to send warships មានន័យថាបានអំពាវនាវស្នើប្រទេសជាតិនានាបញ្ជូននាវាចម្បាំង Okay warship warships មានន័យថានាវាចម្បាំង Okay ពាក្យ retaliation retaliation ថ្នាក់ពាក្យជានាមមានន័យថាការធ្វើតបសងសឹកឬក៏ការសងសឹក Okay retaliation campaign retaliation campaign មានន័យថាយុទ្ធនាការសងសឹក Okay amid attacks on Iran មានន័យថាអំឡុងពេលកំពុងមានការវាយប្រហារលើប្រទេសអ៊ីរ៉ង់ Okay លោក Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកនៅថ្ងៃសៅរ៍បានអំពាវនាវស្នើប្រទេសជាតិនានាបញ្ជូននាវាចម្បាំងដើម្បីរក្សាច្រកសមុទ្រ Hormuz បើកឲ្យប្រើប្រាស់សម្រាប់ការដឹកជញ្ជូនខណៈពេលកងកម្លាំងអ៊ីរ៉ង់បន្តយុទ្ធនាការសងសឹករបស់ពួកគេអំឡុងពេលកំពុងមានការវាយប្រហាររបស់សហរដ្ឋអាមេរិកនិងអ៊ីស្រាអែលលើប្រទេសអ៊ីរ៉ង់ខេពាក្យ coordinate coordinate ថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាសហការ coordinate with those countries coordinate with those countries មានន័យថាសហការជាមួយប្រទេសទាំងអស់នោះ Okay លោក Trump បានសរសេរនៅក្នុងផុសផ្សព្វផ្សាយលើបណ្ដាញសង្គម Truth Social ថាប្រទេសនៃពិភពលោកដែលទទួលប្រេងកាត់តាមច្រកសមុទ្រ Hormuz ត្រូវតែយកចិត្តទុកដាក់ចំពោះច្រកឆ្លងកាត់នោះ ហើយពួកយើងនឹងជួយគឺច្រើនណាស់សហរដ្ឋអាមេរិកក៏នឹងសហការជាមួយប្រទេសទាំងនោះផងដែរដើម្បីឲ្យអ្វីៗដំណើរការទៅលឿនដោយរលូននិងដោយប្រពៃខេពាក្យ predict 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 ថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាព្យាករណ៍ Trump predicted មានន័យថាលោក Trump បានព្យាករណ៍ខេពាក្យ closure closure ថ្នាក់ពាក្យជានាមមានន័យថាការបិទដំណើរការ Okay closure of the Hormuz Strait មានន័យថាការបិទដំណើរការច្រកសមុទ្រ Hormuz លោកត្រាំបានសរសេរថាលោកសង្ឃឹមថាប្រទេសចិន បារាំង ជប៉ុន កូរ៉េខាងត្បូង អង់គ្លេស និងប្រទេសដទៃទៀតនឹងបញ្ជូនកប៉ាល់ទៅតំបន់នោះ Okay the hell out of the hell out of មានន័យថា very much the hell out of មានន័យថាច្រើនសន្ធឹកណាស់ Okay សេតវិមានមិនបានឆ្លើយតបនោះទេចំពោះសំណើសុំមតិអធិប្បាយថាតើប្រទេសណាខ្លះបានឯកភាពបញ្ជូនកប៉ាល់ខពាក្យ bolster bolster មានន័យស្មើនឹង boost bolster មានន័យថាជំរុញគេ have bolstered their military presence មានន័យថាបានជំរុញវត្តមានយោធារបស់ពួកគេ។